បាទសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញ YouTube ថ្ងៃនេះ Rad TV Channel មកដល់ទៀតហើយថ្ងៃនេះ Rad TV Channel មាន Channel ដឹងមួយទៀតហើយអំពីការធ្វើនាមប័ណ្ណបាទនាមប័ណ្ណឬគេហៅថានាមកាតនឹងបាទបងប្អូនចេះបាទចេះបាទតោះយើងទៅតាមដានទាំងអស់គ្នាមុនបងយើងបើកមុខសរមក តបមកយើង select យកពាក្យ fill ហើយយកពាក្យ menu បាទនៅលើនេះយើងដាក់ save ដាក់ name face វានេះគឺ9 cm បាទហើយ height វានេះគឺ 5.5 cm ហើយ resolution វាបើបងប្អូនចង់ឲ្យវាច្បាស់យើងយក 300 ក្បានយក 200 ក្បានហើយនេះយើងយក CMYK color បាទដើម្បីយើងយកទៅបោះពុំអមយើងចុចយកពី open បាទយើងបានផ្ទាំងរូបមួយហើយបាទក៏ពីយើងបានផ្ទាំងរូបមួយហើយយើងនេះយកគួរនេះយកមក select វាតបមកចាប់វាបាទគឺវាមានពណ៌អញ្ចេះបាទមកយើងបោះវាមកតមកយើង control T វាតមកនេះយើងយកលេខយកម៉ៅយើងទៅចុចលើនេះពូននេះបាទបន្ទាប់មកបងប្អូនទាញវាមកបងប្អូនវាទាញមកអស់បាទនេះទាញវាចេញបាទបងប្អូន enter វាក៏បានឬក៏ select X បានតបមកនេះបងប្អូនចុចទៅលើអានេះបាទហើយបន្តមកចុច Control J បាទតបមកយើងទាញវាចុះមកខាងបាទតបមកយើងចាក់ពណ៌វាយើងចង់យកពណ៌អីដែលយើងចង់បានណាបាទពណ៌ក្រហមពណ៌បានពណ៌ស្វាយបានតមកបងប្អូនចាក់ពណ៌ទៅលើចាក់ពណ៌ទៅលើតមកបងប្អូននេះចុចលើនេះទាញវាឡើងលើតមកបងប្អូនចុច control អក្សរ T សេរីយកស្ដាយវាហើយវាឡើងចាក់មកទៀតយើងគឺយករូបភាពដែលយើងយកមកខាងនេះដាក់ទីរូបភាពនេះមកយើង control T វាយើងបរូវាយើងដាក់ឈ្មោះសរបស់យើងមកយើងដូរលើវាបាទយើងចង់យកពណ៌អីដែលទៅវាស៊ីទៅដល់វាស៊ីហ្នឹង
xong của bạn đấy. Chứng nhiên tùy do ở số. Mới dừng đặt phone viết chào còn thì ưu tiên họ thế không ổn mà phải như má một ô tô so với nói dương quay email Facebook so với những đạt tới và mộtគឺមានតែប៉ុណ្្នឹងទេបាទអរគុណសម្រាប់ការតាមដានទស្សនារបស់ Rad TV Channel ហើយជាចុងក្រោយនេះសូមឲ្យបងប្អូនជួយ Subscribe និងកดដងដើម្បីទទួលបាននូវចំណេះដឹងថ្មីៗនិងព័ត៌មានថ្មីៗបាទអរគុណជួបគ្នានៅ